ហ្នឹងហើយអ្នកនរគ្នាថ្ងៃហ្នឹងគឺខ្ញុំដកយក Commander Ling យកមកលេងម្ដងអ្នកនរគ្នាព្រោះថា Commander Ling នេះឲ្យតែខ្ញុំដកយកមកលេងវាមិនមែនថាឈ្នះគេទាំងស្រុងអ្នកនរគ្នាតែគ្រាន់ថាវាកម្រដកផ្កាយមានតែបោកបោកយ៉ាងតិចណាគូបោកមកផ្កាយដែរអ្នកនរគ្នាបានលេខ4ហ្នឹងបោកមកផ្កាយអញ្ចឹងណាចឹងហើយ Commander Ling នេះវាយើងលេងទៅវាអាសាឡើងផ្កាយគឺវាមិនឡើងច្រើនដូចជាលេខ1លេខ2ទេគូយើងបានត្រឹមលេខ3លេខ4អីចឹងដែរអ្នកគ្នាវាគ្រាន់បានបោកមួយផ្កាយពីរផ្កាយអីចឹងណាវាមិនដូចជាដកផ្កាយអីសោះអីចឹងណាតែគ្រាន់ថាខ្ញុំវាធុញអា Commander Ling ត្រង់ថាបើចង់លេង Commander Ling តោះរើសកាត Google របស់ Ling ទៀតបើវាចឹងរៀងតប៉ែដែរអ្នកគ្នាព្រោះអីបើយើងមិនរើសកាត Google របស់ Ling ទេគឺអត់ចំណេញទេអ្នកគ្នាអើយតែបើសិនជាយើងលេងដូចជា Commander Alice អីយើងរើសបានកាត Google របស់ Ling អូមិនដឹងជាអែមមិនទេអ្នកគ្នាអើយ Hero 4 gold យើងឡើង4 star ដែរលឿនហ្មងអ្នកគ្នាតែបើយើងលេង Commander Ling នេះអាក៏វាមិនអីដែរអ្នកគ្នាតែគ្រាន់ថាយើងវាយូរនឹងបាន Hero 4 gold នឹង3 star អញ្ចឹងណាតោះតែយើងសំលុយ up slot អីបានច្រើន up slot បាន level ធំហើយយើងសំលុយទុកបុក refresh hero នឹងឲ្យបាន3 star ហ្នឹងមិនរៀងអែមអ្នកគ្នាតោះយើងចេះសំចៃហើយដូចវគ្គនេះអីវាអា Commander Ling កាតវាហ្នឹងវាតម្លាក់ Hero Yu Zhong ឲ្យយើងដល់ពេលអញ្ចឹងយើងក៏លេង strategy របស់ Hero Yu Zhong ហ្នឹងទៅអ្នកគ្នាមានអាកដាប់ដៃនិងស្អីគេអា strategy របស់ចាប់ខ្មោចហ្នឹងអ្នកគ្នាស្អីគេនឹងឈ្មោះស្អីអ្នកខ្ញុំអត់ចាំឈ្មោះខ្ញុំលេងមើលតែរូបទេខ្ញុំមិនដែលទៅមើលស្អីណា strategy ឈ្មោះអីឈ្មោះអីខ្ញុំមិនដែលមើលអ្នកគ្នាខ្ញុំចំណាំតែរូបទេរូប strategy នេះរូប strategy នោះអញ្ចឹងណាហ្នឹងហើយខ្ញុំលេងភាគច្រើនគឺអញ្ចឹងឯងអត់ស្គាល់ឈ្មោះ strategy ស្អីស្អីអ្នកគ្នា strategy ស្អីក៏មិនស្គាល់ឈ្មោះដែរបើចំណាំរូបរូបនេះរូបនោះអីចឹងណាហើយដូចវគ្គហ្នឹងចឹងយើងលេងជាមួយនឹង strategy កដាប់ដៃនឹង6ហើយនឹងអា strategy ស្អីគេចាប់ខ្មោចអា strategy ងាប់ទៅចេញខ្មោចហ្មងសមល់ខ្មោចមកហ្នឹង6ទៀតអ្នកគ្នាទីអញ្ចឹងវារៀងតំណងដែរណាព្រោះថាវគ្គហ្នឹងខ្ញុំអត់រំពឹងលើយូសុងទេអ្នកគ្នាខ្ញុំរំពឹងលើបាដាំងបានដាក់ឲ្យទៅងាប់ទៅនោះមើលអូនិយាយសមល់បានដាំងចេញមកសិតតែកដាប់ដៃពេញកតាបហ្នឹងឯងអ្នកគ្នានិយាយទៅវាតំណងដែរអ្នកគ្នាបាទដាំង2 star យើងវាអែមដែរណាគ្រាន់តែអា strategy ចាប់ខ្មោចហ្នឹងងាប់មួយចេញអាសមល់បានដាំងនោះមកដាក់ ultimate ឲ្យពេញកតាបហ្នឹងឯងអ្នកគ្នាពេលអញ្ចឹងវាតំណងដែរអ្នកគ្នាកុំឲ្យតែគេវាយអាសមល់ងាប់តែវាងាប់គ្រាន់តែថាពេលវាងាប់ទៅជប់ចេញអាសមល់លងភ្លាមកុំឲ្យវាងាប់ភ្លាមឲ្យវានៅសាប់កដាប់ដៃនឹងមិនតិចដល់ងាប់ខ្ទេចខ្ទីហ្នឹងឯងអ្នកគ្នាតែវគ្គនេះរៀងអែមដែរអ្នកគ្នាមើលអត់ដាំងយើងអូសើតែសមល់បានដាំងនឹងឯងឲ្យមករោនេះប៊ីនឹងចាញ់គេទៀតអាងាប់រៀងខ្លួនហ្នឹងចេះងាប់ទៅចេញអាសមល់បានដាំងនឹងឈ្នះគេវិញទៀតនេះវាសំណាងត្រង់សមោលនឹងហ្មងអ្នកគ្នាហើយកន្លែងនេះយើងវាប្រឹងមែនទែនបុក refresh មើលបានដាំងបាន3 star តែវាមិនអាចទេអ្នកគ្នាមើល gold ខ្ញុំសល់12ហ្នឹងឯងហើយដល់វគ្គនេះហើយមិនដឹងជាបានដាំង3 star មកពីណាអ្នកនេះបើយើងបុក refresh អស់លុយដែរអ្នកគ្នាហើយបុក refresh ផងហើយ up slot ផងអីផងយើងវាអស់លុយដែរដល់ពេលអញ្ចឹងអើមិនដឹងធ្វើម៉េចអត់ក៏អត់បានបើដាំងតែ2 star ហ្នឹងក៏បានដែរអ្នកគ្នាព្រោះអី hero លើតាបហ្នឹងងាប់ទៅចេញមកសិតតែសមល់បានដាំងអញ្ចឹងដល់ពេលអញ្ចឹងយើងវារៀងអែមដែរអ្នកគ្នាវាតំណងដែរលីងាប់មកចេញសោះសមល់បានដាំងឲ្យពេញតាបហ្នឹងឯងពេលអញ្ចឹងរៀងតំណងដែរអ្នកគ្នាហើយដូច round នេះ round ចុងក្រោយអ្នកគ្នា enemy នឹងសល់ឈាមតែបន្តិចទេចឹងហើយ round នេះ round ចុងក្រោយយើងដឹងតែលេខ1មើលតែសិតតែខ្មោចបាដាំងឲ្យពេញអាតាបហើយមានស្អីទេអ្នកគ្នាលេខ1ហ្នឹងឯងបើសិនតែខ្មោចបាដាំងវាយឲ្យពេញតាបពេញណាពេញណីហ្នឹងចឹងហើយហ្គេមហ្នឹងលេខ1ហ្នឹងឯង។